គេដើរពូម៉ែយកស្លាប់ទេមិនតែវាខាយកទឹកយើងក្នុងក្រៅនេះញញឹមមកទីមានទីក្រុមត្រូវហើយហើយកាកាហើយកាកាព្រះនំប៉័ងមានឯណាទិញនំទៀតកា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 ហើយកាកាហើយមើលហើយកាកាមើលកាកាអាហើយវាកាកាយ៉ាងយាយវាយហើយដល់នឹងខាងស្អីទៅនឹងចិត្តទៅហូបខាងមកបងចិត្តអីខាងប៉ុនវត្តក៏លក់ដែរយកបតពីគេដែរឯនឹងក៏លក់ដែរក្រុមហ៊ុនដែរក្រុមហ៊ុនដែរក៏ធ្វើក្រុមហ៊ុនដែរតែចឹងមិននិយាយបនធូបានទេសោះខាងនេះយីបនយោអូទឹកគេយីបានទៅណាខាច់ណាវាគឺតែម្ដោះទៅតែម្ដោះហ្នឹងមិនយកដាក់ទេខ្ញុំលេងទៅអីវ៉ៃទៅណាទៅយីដល់ទៅទៅកាកាលេងកាកាលេងលេងទៀតចាញ់ឲ្យប៉ះទៅណាកាកាលេងទៀតលេងលេងដល់លេងចន់មកទៅឲ្យយើងនិយាយទៅកន្លែងទៅតាមលេងខំហូយណែលុយបានឡើងឲ្យលេងទៅហើយហាក់ប្រមាណទៅកាសាញ់ក្តុយវាណាយ៉ាងទៅមកលេងនេះតែម្ដោះវាសក់វាដែរមែនទេសក់យើងដែរតែលបងនុនក៏ធ្វើដាច់ក្តុយមកអត់អីចាយអស់ច្រើនអត់មិនដោះទេណាក្នុងកណ្ដុងលបងអឺនឹងតែលុយនុនក៏ដកទុយនោះលេងព្រោះឡើងដោះវាអស់2000ណាតែគេនឹងទេខាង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 កតាកតាយ៉ាប៉លីកតាយ៉ាមកលឿនកាច់តែកាន់ទៅជឿខ្ញុំលេងមើលលេងលេងមកទៀតមើលលេងលេងមកទៀតលេងមកទៀតលេងទៀតលេងណាខាច់លេងណាណាឡប់ចេះមកនេះទៅវ៉ាខ្ញុំហត់ទឹកត្រីខ្ញុំហត់ទឹកត្រីខ្ញុំហត់ទឹកត្រីខ្ញុំមើលមកដឹងទេលេខណាខ្លះទៅហេកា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 យកវាមកលេងនេះយកវាមកលេងនេះអំថត់